OK ហ្នឹងហើយសួស្តីបងនេះមកផែបងប្រុសកំងគាត់យក2ហើយសម្រាប់ទំហំនេះគឺ80 40ប៉ុន្តែបងប្រុសគាត់ចង់បានរៀងកោងចេះហ្នឹងហើយដោយសារតុកបងប្រុសគាត់កោងអញ្ចឹងណានេះតុករបស់គាត់រៀងបែបនេះតុកកោងអញ្ចឹងណាហ្នឹងហើយហើយចឹងនេះគឺទំហំបដោយ80សម្រាប់រតឹងគឺ40សង់ទីម៉ែត្រហើយបងប្រុសគាត់យកមួយទៀតទំហំនេះគឺ5 520 350អញ្ចឹងណានេះសម្រាប់ទ្រាប់ keyboard អានេះ mousepad ផ្សេងមួយទៀតអញ្ចឹងនៅខាងលើនេះហ្នឹងហើយហើយអញ្ចឹងបងបងត្រូវការកំងអីបងអាចតាក់ទងតាម Telegram mousepad ហើយបងចង់បានទំហំប៉ុណ្ណាបងចង់ព្រានរូបភាពអីគេក៏បានដែរអញ្ចឹងណាហ្នឹងហើយហ្នឹងស្រាប់តែចិត្តបងបងទេហ្នឹងហើយហើយសម្រាប់វ៉ាន់កំងនឹងដែរគឺ10ថ្ងៃជាងមកដល់ណាបងបងហ្នឹងហើយហើយទៅតងជាមួយនឹងពណ៌ទៅតងមួយទឹកថ្នាំនេះនៅខាងក្រៅវាពណ៌ខ្មៅហ្នឹងហើយអឺនេះសាច់កម្រាស់ mousepad សាច់ក្រាស់ណាបងសាច់5មីលីម៉ែត្រសាច់ក្រាស់ mousepad ហ្នឹងហើយហើយសម្រាប់ mode design នេះគឺបងប្រកបរើសខ្លួនឯងអញ្ចឹងណា mode design បងរើសបងចង់បានមួយណាក៏បានដែរអញ្ចឹងណាហ្នឹងហើយលក្ខណៈបែប topo ដូចគ្នាអញ្ចឹងណាអឺនេះហ្នឹងហើយបែបលក្ខណៈបែប topo OK ហ្នឹងហើយអរគុណបង។